វិធីសាស្រ្តទី57សម្រាប់លុះឈាមចាស់បុរាណខ្មាយយើងដូនតាខ្មាយយើងលោកប្រើក្បួនតម្រាឆ្នាំខ្មាយអសត់បុរាណខ្មាយយើងប្រើរុក្ខជាតិជាអសត់ដោយលោកយកចែកនំវ៉ាទុំជោណៅខ្លាយណៅយើងហូបផ្លែហ្នឹងយកពួកអាពីងផ្អើមមុតស្ករថ្នោតស្ករថ្នោតល្អស្ករថ្នោតរំងាស់ថ្មីថ្មីអាឈ្ងុយឈ្ងុយហ្នឹងស្ករផែនស្ករថ្នោតហ ாய் នឹងខូចឆ្មាទាំងអស់នេះមកកន្លះគីឡូកន្លះគីឡូយកទៅត្រាំជាមួយនឹងស្រាស យើងត្រូវស្រោស្រោណាល្អសតតែបើសិនជាអ្នកដែរគាត់កោតថ្លើមទីទឹកផងលឹះឈាមផងប្រើបានទេណាអញ្ចឹងបើសិនជាថ្លើមទីទឹកมันអាចប្រើស្រាបានទេយើងប្រើស្ងោហូបទៅតែបើសិនជាអត់ទេអត់កោតថ្លើមទីទឹកទេគាត់លើសឈាមទេអាហ្នឹងយើងត្រាំសារទៅបកែស័ក្តិសិតណា